นี่ไปมาดอยออสไรมนต์จอลจองซื้อดังสะใสช่องออยมองตามโยกโอนปรกมองตามโยกโอนปรกซื้อดังสะใสช่องออยมองตามโยกโอนปรกบ่าโกนที่ปูนตามโคตรไหลรกโอ้ออยอังเพลទូរទស្សនិកជនជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទសូមអានជូននៅសមាជិកជើងឯកលេខ1គូបូតាគូវគ្គពកណាប់ដាច់វត្តគូទី2ដូចតទៅបង្គុលក្រហមលេខោពណ៌ក្រហមឆ្នោតសវ័យ19ឆ្នាំកម្ពស់ 1.67 ទងន់57គីឡូក្រាមទីមានស្រុកកំណើតនៅភូមិអូប្រាសាទគុំអូប្រាសាទស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យបទពិសោធន៍របស់បង្គុលក្រហមនៅលើសង្វៀន77ដង65ដងឈ្នះ10ដងចាញ់2ដងស្មើនិងធ្លាប់ផ្ដួលដៃគូឲ្យសន្លប់នៅលើសង្វៀន26ដងប្រកួតចុងក្រោយរបស់គេជួបជាមួយនឹងរឿនថៃដបផុង191លទ្ធផលផ្ដួលឲ្យសន្លប់នៅក្នុងទឹកទី2ឥឡូវនេះកំពុងតែថ្វាយបង្គំគ្រូរបៀបព្រះលក្ខពតសីមាជាកូនសិស្សរបស់លោកសានសៅយ៉ាន់និងជានេគាធ្វើខាត់នៅក្នុងក្លឹបសៅយ៉ាន់នេគាអស់លោកលោកស្រីនៃកញ្ញាសូមណែនាំឲ្យស្គាល់អ្នកផ្ដាល់មកពីខេត្តបន្ទាយមានជ័យព្រះរាជាណាចក្រកម្ពុជាសទីរីឯបង្គុលខៀវសៀកខោពណ៌ខៀវឆ្នោតសវ័យរបស់គេ22ឆ្នាំកម្ពស់ 1.69 ទម្ងន់57គីឡូក្រាមដូចគ្នាស្រុកកំណើតរបស់គេនៅសាធារណរដ្ឋប្រជាមានិតឡាវបទពិសោធន៍នៅលើសង្វៀនរបស់បង្គុលខៀវ101ដង74ដងឈ្នះ24ដងចាញ់3ដងស្មើនឹងធ្លាប់ផ្ដួលដៃគូឲ្យសន្លប់នឹងបោះបង់ការប្រកួតនៅលើសង្វៀន18ដងប្រកួតចុងក្រោយរបស់លោកសាយ៉ាន់បាទសាយ៉ាន់នេគាបាទដល់ក្លឹបសាយ៉ាន់នេគាបាទលោកអនុស្នេហ៍ឯកយតហៀកមេប៉ុស្តិ៍រដ្ឋបាលឃុំរហ័តទឹកឧបត្ថម្ភ100ដុល្លារបាទជូនក្លឹបបដាល់សាន់សាយ៉ាន់លោកវិជ្ជាមដិតឈួនសផលត្រៀមពិនិត្យជំងឺត្រៀមជួរក្លឹបសាន់សាយ៉ាន់នេះគឺថាមកក្លឹបកែរងប្រជាខ្សែក្រវ៉ាត់ពាក់កណ្ដាលប្រតិរដ្ឋរបស់ក្រុមហ៊ុនស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យទី1អរគុណណាស់លោកវិជ្ជាមដិតឈួនសផលបាទម្ចាស់កន្លែងពិនិត្យជំងឺជាបាលជំងឺអាសយដ្ឋាននៅឃុំតាលុំស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនេះគឺថាទទួលមើលការគាំទ្រសុខភាពអ្នកបណ្ដាលនៅក្លឹបសាន់សាយ៉ាន់នេះគឺថាមកពូចបងមកក្លឹបតែម្ដងអរគុណណាស់លោកគ្រូបាទអរគុណណាស់លោកវិជ្ជាមដិតបាទចូលរួមចំណាយល្អមែនទែនបាទប្រហែលត្រូវទៅដេកពីពេញទៅប្រចាំគប់ទៅដេកតែបើដល់សោចតែឆ្លួរបាទប្រធានមន្ត្រីដែរណាទឹកទី5ការប្រកួតជុំបារាសន្លប់អ្នកបដាល់ឡាវឥឡូវឡុងកណ្ដាប់ដៃព្រោះនេះមិនដឹងថាណាទេបាទឥឡូវឡុងចិនចងរឹងចាំហើយឡុងចិនគេមាន3000ដុល្លារដាក់កប៉ៅដាលេចូលឆ្នាំហើយបាទមានតែគេចាយអស់1000សល់2000ទៀតអត់បញ្ហាមែនទេបាទ1000ទៀតជូនមកក៏មិនទាន់មានបញ្ហាដែរបាទមិនទាន់ទេបាទហ៎អាមានហើយបាទ1000បាទច្រើនគេមាន3000ក្នុងដៃហើយបាទប្រយ័ត្នយ៉ាប់បង្គោលខៀវមិញទេប្រហែល1000ក៏មិនដឹង500ក៏មិនដឹងទេបាទប្រតិចាយលើចូលដើមបាទចាយលើចូលដើមអឺអញ្ញាកណ្ដាលពមៀនបាត់ទៅហើយឃើញទេលោកអញ្ញាកណ្ដាលបានប្រាប់កីឡាករទាំងពីរមិនអាចជួយតាម Facebook ទេហ្នឹងបាទបាទនេះអាមានងុំណាបាទបាទខ្ញុំធ្វើខុសសុំឲ្យឡានកិនផ្លូវថ្នល់បាទសុខទីនេះប្រាក់មកវគ្គនេះគេប្រយ័ត្នហើយព្រោះគេខ្លាចដែរណាព្រោះឱកាសនេះគឺឱកាសបាត់បង់បាទបាទបាទឈ្នះហើយវគ្គប្រៃព្រុនវាយមិនក្បាលទេបាទបាទសុខទីនេះវគ្គមើលជុំគេស៊ីឡាវទី5បាទបាទគណៈកម្មការប្រគល់សន្លប់គេព្រោះសន្លប់ដល់3ប្រគល់ទេណោះបាទបាទអ្នកណាក៏ថាសុខទីនឹងក្រុងជាម្ចាស់ខ្សែក្បាត់គូបូតាដែរបាទប៉ុន្តែមិនតាន់រំលងចិត្តបានទេបានទេបាទ
បណ្ដាលងចិនគឺមានប្រៀបជាសុខធីទៅទៀតបាទដោយសារតែគេឈ្នះហើយមែនបាទប្រែសុខធីកំពុងតែភ័យអោនៅគេហៅថាកាប់ការកាប់ការឡើយទេមិនដឹងថាជួបអ្នកណាពីនេះមិនដឹងថាមួយណាទេតែធនូពេលនេះក៏មិនអន់ដែរអាយ៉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 ាតែចង់អត់ស្រួលសោយជួយក៏ស្អាតបាទសុខធីពួកជើងជួយរបស់ធនូពេលបាទគេនិយមណាស់ជើងក្រោមទីសោយក៏អូយសោយ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76អ่าមែនទេសៃក្រែស្នែងហ្នឹងយ៉ាងណាក៏មិនភ្លេចទេជូនតានាយតិហ៊ាននាយតិហ៊ានរងពលតិហ៊ានបាទកងយុទ្ធពលខេមរៈភូមិន្ទកងនគរបាលជាតិកងរាជអាវុធហត្ថពិសេសផ្ញើជូនទៅកងអង្គរៈរបស់សម្ដេចនាយករដ្ឋមន្ត្រីបាទដែលកំពុងតែប្រចាំការនៅគ្រប់ទិសទីតំបន់នៃប្រជាជាតិកម្ពុជាពិសេសនៅច្រកព្រំដែនទាំងកោះ